នេះគឺជាឡាន pick-up Toyota Tundra TRD Pro ឆ្នាំ2022ដែលមានតម្លៃចាប់ពី66,000ដុល្លារនៅสหรัฐអាមេរិកឡាន pick-up ដែលផ្តោតលើការបើកបរ off-road Toyota Tundra TRD Pro ឆ្នាំ2022ប្រើម៉ាស៊ីន hybrid ថ្មីមានឈ្មោះថា iForce Max ចំណុះ3.5លីត្រតបូ2ទំហំ6ស៊ីឡាំងដំណើរការជាមួយម៉ូទ័រអគ្គិសនី1មានកម្លាំងសរុប437សេះនិងកម្លាំងរមួល790ញូតុនម៉ែត្រហើយដំណើរការដោយប្រអប់លេខអូតូ10វគ្គនិងប៉ុង2បើប្រៀបធៀបជាមួយនឹងគូប្រជែងគឺ Ford F150 Raptor ឆ្នាំ2022មានកម្លាំង450សេះនិងកម្លាំងរមួល691ញូតុនម៉ែតដោយឋានត្រា TOD Pro មានកម្លាំងសេះតិចជាង13ប៉ុន្តែមានកម្លាំងរមួលច្រើនជាង99ញូតុនម៉ែត Pick up នេះមានកម្រិតស៊ីសាំងជាមធ្យម10លីត្រក្នុង100គីឡូម៉ែត្រហើយអាចរត់ស្ទុះពីកង់តើ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេលប្រហែល5.7វិនាទីនិងមានល្បឿន Top Speed 170គីឡូម៉ែត្រក្នុង1ម៉ោងវាអាចអូសសំណោងបានទម្ងន់5.4តោននិងដឹកបានទម្ងន់ចិត្ត1តោនបើនិយាយពីរូបរាងវិញ Pick up Toyota Tantra TOD Pro ឆ្នាំ2022ទទួលបានការឌីសាញថ្មីទាំងស្រុងហើយមានការតបតែងខ្លួនមិនឲ្យច្រឡំជាមួយនឹង Model Tantra ផ្សេងទៀតនោះទេដោយក្នុងនេះយើងមានបំពាក់ប៉ាណាមុកមួយផ្ទាំងធំហើយមានញាត់អំពូលព ò តក្រូច3គ្រាប់បន្ថែម Logo ជាអក្សរ Toyota ក៏ដូចជាអំពូលភ្លើងមកជួននៅពីក្រោយអក្សរនោះផងដែរម្តែប៉ុណ្ណោះ Pickup នេះក៏បានបំពាក់កាមមុខប៉ារ៉ាមានបង្កប់អំពូលភ្លើងកាត់ Up LED និង Logo Tantra ក៏ដូចជារបាំងភក់ខាងមុខផងដែរបន្ថែមពីនេះយើងក៏មានបិទ Logo TOD Pro នៅផ្នែកចំហៀងនៃកំប្រយ័ត្ន ម៉ាស៊ីននឹងលើទវាគ្រប់ក្រៅចិត្តផងអ្វីដែលរត់តើពិសេសនោះគឺឋានត្រា TOD Pro ឆ្នាំ2022មានបំពាក់បន្ទះដៃការពារបានក្រៅម្លុយមាញុំមានស្លាកអសោ TOD គ្រឿងប្រព័ន្ធបូមពណ៌ក្រហមប្រព័ន្ធស៊ីម៉ង TOD និងចានកង់ទំហំ18អ៊ីញផងដែរចូលទៅមើលផ្នែកខាងក្នុងវិញវាមានសភាពធំទូលាយខ្លាំងនិងរៀបចំយ៉ាងប្រណិតជាមួយនឹងការបំពាក់ស្បែកសឹងពេញកាប៊ីនហើយខាងក្នុងនោះក៏មានកុងទ័រ Digital ទំហំ12.3អ៊ីញអមដោយអេក្រង់កំសាន្ត Touch Screen ទំហំ14អ៊ីញអាចភ្ជាប់មុខងារ Apple CarPlay និង Android Auto បានដោយមិនចាំបាច់ ប្រើខ្សែកឲ្យមាន logo TOD Pro ឈ្នន់លើមួយញោមដែលចង្កូតមាន logo TOD Pro និង logo Toyota នៅតាបឡូកន្លែងសាក់ថ្មទូរស័ព្ទឥតប្រើខ្សែនិងប្រព័ន្ធ Wi-Fi Hotspot ផងដែរបាននិយាយពីប្រព័ន្ធជើងក្រោមវិញ Pick up Toyota Tantra TOD Pro ឆ្នាំ2022ប្រើប៊ូម Fog ទំហំ2.5អ៊ីញមាន Ray Savar Preign សម្រាប់ជួយដល់ដំណើរការ Off-road ឲ្យកាន់តែប្រសើរវាក៏មានបន្ថែមដៃខ្ឡុងខាងមុខថ្មីនិងកល់ប៊ូមខ្ពស់ជាងមុន1.1អ៊ីញហើយមានកញ្ចប់ Option ដែលរួមមានទាំងការគ្រប់គ្រងការបើកបិទគ្រប់ស្ថានភាពផ្លូវ មុខងារជំនួយពេលជជំណោតនៅមុខងារ crawl control ទៀតផងមិនតែប៉ុណ្ណោះជាមួយនឹងប្រព័ន្ធ multi terrain monitor វាអនុញ្ញាតឲ្យអ្នកបើបោមើលឃើញនៅផ្នែកខាងមុខខាងក្រោយនិងចំពីងរបស់ឡានបានយ៉ាងងាយស្រួលទៀតផងចំពោះប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើបោវិញឡាន Toyota Tundra TOD Pro ឆ្នាំ2022មានបំពាក់ជាគំរូមុខ auto មុខងារ blind spot monitoring រួមក្រស traffic alert forward collision warning automatic emergency braking lane departure warning lane keeping assist និង adaptive cruise control ផងដែរគំ ple ចុច share លំនេះមួយផងអរគុណ